Chứ sẽ một ổn trọng nếu bằng lọc hơn nâng lọc chụp nơi ca hô chim từ mọc này để ní trong lượng dụng nguồn hạt ấy ban chia hô chim từ mọc của mà thì môi cứ chó rồi các bạn đặt cả smooth sầm nại biển cho tiếp vừa ỏi kia từ mọc smooth hay bạn lại ỏi miền ca pre này chia ca từ mọc rồi cô sai chim cặp lại từ tôi không từ mọc đó miền ca hô chim thì phí nó buộc không được bòn nâng từ mọc đôi chia ca rồi cô không khác rồi cô ảnh đang có dùng đại rồi cô dùng vật thôi nó không từ mọc nắng thấy ỏi vì mình được buộc đại được vật không chia ca từ mọc nắng gọi miền ca hô chim thì bấy anh làm gì hay nâng ca chlong mê rục xem allergy ហ្នឹងគឺប៉ះជាមួយក្មេងខ្លះអាចនឹងប៉ះជាមួយនឹងបទជាឬក៏ដីឬក៏អ្វីដែលគាត់នឹងប៉ះសារធាតុអីមួយពីអាកាសធាតុនឹងដែលមានផ្ទុកនៃ allergen ធ្វើឲ្យយើង allergy ទៅតឹងច្រមុះខ្លាំងឬក៏ឆ្លងរោគយើងតាក់ទងជាមួយនឹងប្រសាយមានជំងឺប្រសាយហើយនឹងមានជំងឺមួយចំនួនទៀតដែលតាក់ទងនឹងការដូចជាធ្វើឲ្យអាលៀកប្រហោងឆ្អឹងណាប្រហោងឆ្អឹងដែរហ្នឹងក៏អាចឲ្យមានការហូរឈាមដែរទី4គឺការប្រើថ្នាំដែលកុំឲ្យឈាមកកឲ្យរាវឬក៏ការប្រើប្រាស់ថ្នាំបាញ់ច្រមុះខុសអាចនឹងទិញពីហ្វាមស៊ីឬក៏ទិញពីផលិតផលពីតាមអនឡាញជាដើមហ្នឹងអាហ្នឹងឲ្យអត់ដែលបានពិនិត្យអញ្ចឹងឲ្យបានឲ្យវិជ្ជាពិនិត្យអញ្ចឹងធ្វើឲ្យការហូរឈាមទី5គឺសារធាតុគីមីដែលបង្កឲ្យរលាកយើងអាចហត់ឬក៏អាចនឹងញ៉ាំទៅវាធ្វើឲ្យមានបញ្ហាដល់លាកដល់ច្រមុះដែរឬក៏ការជក់បារីឬក៏ការបាក់ឆ្អឹងណាឆ្អឹងច្រមុះជាដើមហ្នឹងអាហ្នឹងក៏ជាបញ្ហាដែលធ្វើឲ្យឈាមច្រមុះដែរឯរោគសញ្ញាវិញមានការហូរឈាមតាមរន្ធច្រមុះម្ខាងឬក៏ទាំងសងខាងទី2គឺហូរឈាមយើងអាចនឹងបើខ្លះឈាមខាងក្នុងវាអត់ហូរចូលទេអត់ហូរចេញមកក្រៅទេអញ្ចឹងវាអាចនឹងហូរចូលក្នុងកំពង់កអាចធ្វើឲ្យយើងក្អកយើងក្អួតណាទៅចេញមកជាឈាមដែរហើយការព្យាបាលវិញការព្យាបាលដំបូងយើងត្រូវអង្គុយបើឃើញមានការហូរឈាមហើយយើងត្រូវអង្គុយឲ្យត្រង់ខ្លួនហើយអោនក្បាលមកមុខបន្តិចមកហើយយើងត្រូវធ្វើការពារកុំឲ្យពេលយើងអោនវាហូរចេញក្រៅមកការពារកុំឲ្យឈាមហ្នឹងវាធ្លាក់ចូលកំពង់កណាទី2គឺយើងត្រូវការសម្ពាធដូចជាការយើងសកត់ឬអីហ្នឹងយើងត្រូវច្បាច់ច្រមុះណាច្បាច់តែផ្នែកដែលទន់នៅច្រមុះនៅចុងច្រមុះហ្នឹងយើងច្បាច់ច្រមុះទៅពេលណាដែលយើងច្បាច់ច្រមុះហ្នឹងយើងទប់ច្បាច់ច្រមុះហើយទប់ឲ្យបាន10ទៅ15នាទីវាអាចនឹងឈាមកកវិញហើយវាអាចនឹងនៃឈាមទី3យើងអាចយកកញ្ចក់ត្រជាក់ឬក៏ដាក់នៅស្បង់តកអីចឹងមកស្អំនឹងច្រមុះឬកន្លែងដែលហូរឈាមហ្នឹងឲ្យបានយូរវាអាចនឹងឲ្យឈាមយើងកកដែរហើយបើទី4វិញបើយើងត្រូវជាករណីដែលមានការហូរឈាមខ្លាំងឬក៏របួសអីលើសពី20នាទីឡើងទៅឬក៏របួសធ្ងន់ធ្ងរអីសូមបងប្អូនអាចយកកូនឬក៏មួយទៅមន្ទីរពេទ្យដើម្បីជួបនឹងវិជ្ជាជីវៈដើម្បីព្យាបាលបានត្រឹមត្រូវ